ងប្អូនជនជាតិជាទីគោរពរាប់អានជាទីខ្មែរក្រុកឡើងនៅតែដងហើយហៅបងប្អូនជនជាតិទៅទទួលនិងសូមអង្វរបងប្អូនជនជាតិឲ្យជួយគិតដល់វាសនាអនាគតនៃមាតាកម្ពុជារបស់យើងទាំងអស់គ្នានេះផងមកដល់ថ្ងៃនេះមាតាកម្ពុជាយើងបានធ្លាក់មកដល់ស្ថានភាពមួយដែលធ្វើឲ្យយើងជាខ្មែរនៃជាតិនិយមមានការព្រួយបារម្ភជាបំផុតព្រោះយើងបានសង្កេតឃើញមានដឹកនាំខ្មែរមួយចំនួនហាក់ដូចជាមិនចាប់អារម្មណ៍នឹងវាសនារបស់មាតាកម្ពុជាតរតែសោះទោះជាគេបានលឺនឹងទៅជានឹងបានឃើញតរថ្ងៃរបស់គេពីវត្តមាននៃជននិគមជនយួនបានមករស់នៅដោយសេរីទីពេញប្រទេសកម្ពុជាក៏ដោយក៏ពួកគេនៅតែមិនខ្វល់ខ្វាយឬរកវិធីបញ្ជូនពួកនិគមជនយួនទាំងនោះឲ្យវិលត្រឡប់ទៅប្រទេសយួនវិញឡើយតើខ្មែរយើងទាំងអស់គ្នាដេកលក់ឬវង្វេងស្មារតីទាំងអស់គ្នាហើយឬអីបានជានាំគ្នាធ្វើមិនដឹងមិនឮដូច្នេះអបងប្អូនលោកជាតិហើយតើបងប្អូនបានឃើញពីប្រវត្តិថ្ងៃទី4មិថុនានេះដែរឬទេយើងមិននិយាយអំពីបងប្អូនខ្មែរដែលនៅតាមស្រែចម្ការនោះទេព្រោះបញ្ហាថាវិការគ្រួសារនិងបញ្ហាក្រពះដែលបានបង្ខំឲ្យលោកនឹកមិនឃើញពីបញ្ហាជាតិសោះឡើយតែខ្ញុំចង់និយាយគឺថ្នាក់ដឹកនាំប្រទេសគួរណាស់តែនឹកគិតដល់ថ្ងៃ4មិថុនានេះជាថ្ងៃប្រវត្តិសាស្ត្រដែលបានបញ្ជាក់ពីមាតុភូមិកម្ពុជាដែលត្រូវរដ្ឋាភិបាលនៃប្រទេសបារាំងគឺប្រធានាធិបតីបារាំងឈ្មោះវ៉ាំងហ្វាំងអូរីយ៉ូបានកាត់ទឹកនៃមាតុភូមិកម្ពុជាក្រោមរបស់យើងចំនួន21ខែហើយត្រូវស្ដេចយួនបោដាយនៅថ្ងៃទី4ខែមិថុនាឆ្នាំ1949ដោយជនជាតិបារាំងមិនបានសួរឬសុំការអនុញ្ញាតពីរដ្ឋាភិបាលឬស្ដេចខ្មែរមួយម៉ាត់ផងនេះជាការពិត 100% ព្រោះគ្មានឯកសារណាមួយបានបញ្ជាក់បង្ហាញថាបារាំងបានទូថ្វាយដល់ព្រះមហាក្សត្រខ្មែរនោះទេហើយតាមឯកសាររបស់លោកសេរិនឆាក់សម្បើងលោកកញ្ចក់បណ្ឌិតសេដ្ឋកិច្ចនយោបាយជាតំណាងអចិន្ត្រៃយ៍នៃប្រទេសកម្ពុជាប្រចាំនៅអង្គការ UNESCO សម្បើងកញ្ចក់វិញក៏មានប្រាប់អំពីភូមិសាស្ត្រដែនដីកម្ពុជាក្រោមជាទឹកដីរបស់ខ្មែរផងដែរតែគួរស្ដាយណាស់ព្រោះការបាត់បង់ទឹកដីរបស់សែនភូមិនឹងជាដែនដីដ៏មានជីជាតិល្អបំផុតរបស់កម្ពុជាឬជាជម្រកស្រូវដ៏ធំធេងរបស់កម្ពុជាបានធ្លាក់ទៅលើកណ្ដាប់ដៃរបស់យួនជាចៅអមេរិកទៅវិញតែយើងជាកូនខ្មែរតពូជដំបូងទីខ្មែរសម័យមហានគរដែរបែរជាម្នាក់ម្នាក់ដូចជាគ្មានការជួយជប់ចាប់អ្វីបន្តិចសោះអ៊ីចឹងដោយខ្ញុំបានបញ្ជាក់ហើយថាយើងមិនអាចបន្ទោសប្រជាពលរដ្ឋបានទេហើយភារៈតទល់នឹងច្បាប់អន្តរជាតិនេះគឺមានមុខនីតិគឺរបស់អ្នកដឹកនាំប្រទេសនៅគ្រប់សម័យកាលយើងទាំងអស់គ្នានៅចាំបានកាលសម័យសង្គមរាជនិយមសម្ដេចនរោត្តមសីហនុព្រះអង្គជាប្រមុខរដ្ឋនៃប្រជាណាចក្រកម្ពុជាហើយព្រះអង្គបានថ្លែងថាចក្រភពយើងអាមេរិកសម្លាប់ខ្ញុំយកខ្ញុំទៅជំរះដោយខ្ញុំជាអ្នកសារទៀតខ្ញុំជួយយួនដោយសារតែយួនប្រយុទ្ធយកឯករាជ្យឲ្យមានកំពុងខ្លួនហើយចាប់ឲ្យមានកំពុងខ្លួនបានរួមរងគ្នាជាក្រុមមួយគឺវៀតណាមខាងជើងនិងវៀតណាមខាងត្បូងព្រះមន្ទូលរបស់ព្រះអង្គបន្តទៅទៀតក៏រឹតតែបង្ហាញឲ្យឃើញថាព្រះបាទនរោត្តមសីហនុព្រះអង្គមិនបានទុកកម្ពុជាក្រោមជាទឹកដីរបស់ខ្មែរយើងទៅហើយវាជាសត្វជាស្ដែងរបស់ព្រះអង្គថាវៀតណាមខាងជើងនិងវៀតណាមខាងត្បូងមិនទាន់បានរួបរួមគ្នានៅឡើយនេះបញ្ជាក់ឲ្យឃើញថាព្រះអង្គមិនបានទុកកម្ពុជាក្រោមដែលយួនបានកលៃជាវៀតណាមខាងត្បូងនោះជាទឹកដីរបស់ខ្មែរយើងទៅហើយនិយាយចំបញ្ហាគឺដោយសារតែសម្ដេចនរោត្តមសីហនុមិនបានទុកកម្ពុជាក្រោមជារបស់ខ្មែរនេះហើយទើបយើងឃើញនៅក្នុងរាជរបស់ព្រះអង្គព្រះអង្គមិនបានប្តឹងទៅតុលាការអន្តរជាតិ ICJ ដើម្បីទាមទារយកកម្ពុជាក្រោមមកវិញឡើយនេះបញ្ជាក់យើងឃើញថាស្ដេចខ្មែរអង្គនេះមិនមានចិត្តស្នេហាជាតិស្មើនឹងអង្គការសេនគុយដែលលោកសុខចិត្តបូជាជីវិតដើម្បីការពារជីវិតខ្មែរកម្ពុជាក្រោមផង
นังไทยรัศดาพิจารณาตลอดขมายระบาดโรคตาขมายไอเลวกงวงระหูหมกนี่กัมพูชีคราวมันบักบ้องตัวยวนพิชนามมาก้อนตมบุญรอยใส่สัตว์ตมบุญคือหกสัตว์ตมบุญชนามหายบ้านเพื่อเอาโกนขมายเงียนกาเศร้าสลายมัมพัดแต่ยื่นใบที่อ้อซึ่งขึ้นตัวเลือดในดังงอมประติยืนได้เมียนจะรับเท่าทิพย์ดูชีบรอดแต่บ้านดังนอนปฏิเชียงสามสิบชั้นน้ำคือเดินชานห้องใต้บ่ายเจียนยีธาบ้านในนาจองตะเตียนเตี้ยโยกตะใดกรรมเจียกรรมวิ่งเวียนเทกระดามชุบตกอ่อยหายดูชนะหายบ้านเชียขนองริยะปิลได้เดินชานนี่กันตำนายเจียนโยกรถมันเลยจมูกสามสิบชั้นน้ำออกหายนี่ตาเดินชานนี่ได้เมียนกับนึกกึศจังพนังตัวตลาดกาไอซีเจียเตียนเตี้ยโยกกรรมเจียกรรมไปยวนมาวิ่งเจี๊ยกุมทาลายดอกกระเด้งตมใบแต่กาเพื่อบ่นรมลึกคูบในการบัดนองตัวใดการเกี่ยวกับมุ่ยชนะมาดองและทนายตีบวนมีธนานุก็เดริชานี่มันได้ชื่นชื่นถูกชนกันหลายได้กากุมบองปูมาการเกี่ยวกับบ้านต่อรูปเพื่อรอชนะหนุได้เหมือนใต้ปั่นนอกเดริชานี่ไทยจะมังก็แล้วพีบลำบากสักบางอย่างน้องบ่มน้องเพื่อเอายืมดังทาเดริชาเนคลายสบายยุ่นระบอกเฮียคือเวียบังการเจ็บเพียบลำคาญเพียบลำบากสับแบบยาเอาดอลบองโอนทำไมกัมพูชีกราบชูบังการกุมเรียมกุมไทยรอบมันอ้อนี่ชิกาเจสไลน์เนื้อไทยอีบุญมิถุนาปีก่อนลำใบนี้สาคุณทำไมกัมพูชีกราบชูบจิบาชูบเนื้อกาเพียบสังกัดพี่ระบอกเดริชาคนใจเนื้อป้าหรือว่าเวียอย่างไรก็ได้ก็บอมโอนทำไมกัมพูชีกราบเนื้อแต่คอมตุ่งเริ่มจมพ่อเรียบจำเพื่อปฏิบัติบุญลึกบัดบองตึกในการเจตราบุรุษมาบ้านซ้อมรุมตามชั้นเสียระบบผู้จมโบขมาเจียผู้จมโบมีเชี่ยมที่แน่แน่เจียต่อปีสมัยโกได้มันตรงพวกเลวกรรมนายบอร์เตยุนโดยมีดำนองขมาแบบเขาเทียบได้เดริชาหัวใจนักขามิเชียอุตุกตาโสมเอาตะลึงสมาธินี่นะในหาจิตสมัยในครุภสมัยกาลจูนมองสันทัดแล้วลองดวงจิตนั้นดวงประลึงกุมขมายสมัยนี้เอาใจไม่เคยปีจะกระไรกลาหามลงตาตาพี่เชียดไม่กระพือมันไม่เชียดรั่วอีกยอมเชียดทองสาวิจุขมายที่ปุบลูกเรียบเรียงจูนบอมปนสลับที่รัฐมนตรีตาสหรัฐอเมริกเราจะกระไรกรุบกระพานในสมัยนักมักตัวมาคนสูงที่มีเรียเกรซูอัลเลนเน่มันจะนำไปชุบไม้พวกโลกที่ประกอบอันดูเพี้ยนในมันที่เป็นสนุกไงจบว่าไงนี่จบสิไรไงเป็นชาวในการมิลเลียนบาบาสเป็นใจคำจองจนเรียธาเราหาสัตว์ประมัยไงบารักจังไงติดได้เจ็ดไงบอสนอมหนุ่มของก็หนุ่มสาวหาสัตว์ผมบุญไงกดก็หนึ่งเงินกาเรียกละครไกลเรื่องมือชาท่อมและเจ้าจำนายทาวิกาเชียดดาวตะเชียง50ลิ้นดอลลาร์เพราะสหรัฐอเมริกาได้สหภาพยุโรปได้เก๋มันช่วยบ่าที่มันเอาลุยตะโกโจบอดูสินะรัฐาวิบาละขวางก็จำใบเราชกลุยมาเจ๋งเมาส์ทำไมบังไฟชาละครดาวกรันดาดำใบเอาพิภพโลกกิบันดังทานอสรกอดบักอดสำลับโดยกัมพูชียืนนี้ขณะนี้กูอาจเจ้าเปรย์ดาวเรียนมันกรุบฉบับระบอบมนุษย์เทียบสมัยทำไมก็เมียนกาบอชนาวนึงเกได้มันอาจจงไรควางดาการไปยูเตอร์วิวก็เฟอร์คลูนเกียตัดเบริชานไอเคยกันแต่ฉบับยืนจังไอเกตตัวสกอลทาวีรับเราผ่อนนักจำเท่าตามสมัครทาวีบ้านตัวตูลกับกัมโตรปีประเจียบรัฐมาเอาเวียไอคิสจันพวกเกบานตามบ้านประทิประเจียบติดใจเอ็ดสองยังแบบเวียบานเพื่อเอาไว้ไว้กรุบย่างกรุบวิธีดำเนินสำหรับประทิประเจียบติดใจน้อถ้าอาจมกูดอำนาจในตัวรูปนี้เวลงวงหรือไปช่วยเจริญงวงหรือมวยจะวายเจนจะวายยุนวาเวียบังสับประถาอังกายจิตมันยู่มันชับกับกว้างแต่ตัวสกอลรัฐาบาลชาวไพร่วาเวียแบบนั้นเอง
ព្រោះទទួលស្គាល់វានឹងមកច្រើនអាណត្តិហើយអន្តរជាតិគេចង់ទុកឲ្យកម្ពុជាស្ថិតនៅក្នុងស្ថានភាពបច្ចុប្បន្ន status quo ដែលគេយល់ថាល្អប្រសើរជាងប្រទេសមានអសន្តិសុខឬសង្គ្រាមឆ្ងាយណាស់បញ្ហាវានៅត្រង់ថាតើសង្គ្រាមរវាងអ្នកណានិងអ្នកណាប្រកបដោយថ្ងៃនោះវាមានតែពួកអាកញ្ចេះយួនប៉ុណ្ណោះដែលមានអាវុធមានកងទ័ពមានកងកម្លាំងប្រដាប់អាវុធតើមានអ្នកណាមានទ័ពទីអីអាចទៅប្រឈមនឹងពួកវាបានបើនឹងមានការចលាចលក៏មានតែការបង្ក្រាបព្រៃផ្សៃដោយពួកអាទិហានឆាត់យងពួកអាសេនាងារពួកអាបាត់ដៃទី3ទី4អីប៉ុណ្ណាទៅលើបាតុករអហិង្សាដែលពួកគាត់បើមានអាវុធក៏ប្រហែលជាដុំថ្មនិងដំបងតែប៉ុណ្ណោះព្រោះទោះជាចម្ពាមកៅស៊ូក៏គេចាប់មិនឲ្យលក់ទៅហើយស្បែកសពថ្ងៃបាក់ស្បាក់លែងហ៊ានតដៃនឹងអ្នកណាទាំងអស់នៅខេត្តក្រចេះមិនយូរមុននេះដែលមានការប៉ះទង្គិចដែលថាបន្តិចបន្តួចហ្នឹងតែវាបាញ់រោដោយឆាកចម្បាំងហើយអ្នកស្រុកត្រូវពួកអាយ៉ាងไรវាប្រលេះអស់សត្វ20នាក់រោគខ្មៅមិនឃើញបាទមិនដឹងជាវាយកទៅដុតចោលឯណាអស់នៅស្រុកខ្មែរសត្វថ្ងៃសហគមន៍អន្តរជាតិត្រូវដឹងថាបើអ្នកឯងមិនជៀបសង្កត់ដាក់ទណ្ឌកម្មអាយ៉ាងไรខ្វាងនឹងរដ្ឋាភិបាលចៅប្រៃរបស់វាទេនោះគឺមិនខុសពីកាលដែលពួកអ្នកឯងនៅស្ងៀមបណ្ដោយឲ្យពួកអាខៃខ្មៅពលពតដែលសម្រាប់ខ្មែរវិលមានរយៈកាល3ឆ្នាំ8ខែឡើយខ្មែរសពថ្ងៃលែងមានប្រទេសជារបស់ខ្លួនឯងទៅហើយលែងមានរដ្ឋាភិបាលដែលជារបស់ប្រជាពលរដ្ឋទៅហើយអំណាចគ្រប់គ្រងសពថ្ងៃគឺជាក្រុមថ្មាតបាទជាក្រុមថ្មាតដែលកំពុងតែជញ្ជែងស៊ីគំរងខ្មែរយ៉ាងឆ្កួតលេលាជាទីបំផុតក่อนយើងបានតាមសង្កេតមើលការស្លាប់បាទចលនាយឺតគឺបាទ slow motion ស្លាប់បន្តិចម្ដងបន្តិចម្ដងនៃប្រជាជាតិខ្មែរយើងដូចមនុស្សត្រូវគេអាកោសម្រាប់ឈាមឲ្យខ្សោះអស់ពីខ្លួនបាទ59ថ្ងៃទៀតក៏ដល់ថ្ងៃបោះឆ្នោតតើខ្មែរគួរទៅបោះឆ្នោតដែរឬទេនេះនៅតែជាសំណួរដែលលិនលឺគ្រប់ទិសទីជាពិសេសក្រៅដល់ក្រុមលោកសំរាស៊ីបានចេញពាក្យស្លោកនៅថានៅផ្ទះឈ្នះឯងហ្នឹងបានសេចក្តីថាមានសម្លេងស្រែកអើគឺពហិការកបស្នោលនេះគេសួរខ្ញុំដែរថាតើខ្ញុំយល់យ៉ាងណាយល់ស្របទេនឹងគំនិតនេះជាពិសេសពេលនេះដែលអាចយ៉ាងไรខ្វាងវាក៏យល់ព្រមទទួលស្គាល់ថាប្រជាពលរដ្ឋខ្មែរមានសិទ្ធិមិនទៅបោះឆ្នោតក៏ប៉ុន្តែវាបន្លាចគេវាគំរាមគេថាអ្នកណាយកពណ៌ជ្រលក់សក់មកលាតម្រាមដៃក៏មិនជាប់គុកតែនេះវាជាសិទ្ធិរបស់គេតើបើដៃគេវាប្រឡាក់ពណ៌ទៅចាប់គេដាក់គុកមិនអាចងាយយកវាបន្លាចគឺវាថាអ្នកណាដែលមិនមានម្រាមដៃប្រឡាក់មឹកខ្មៅនឹងគឺជាអ្នកមិនរបស់ឆ្នោតគឺជាអ្នកប្រឆាំងនឹងពួកវាហើយពួកវាក៏អាចនឹងតាមធ្វើបាបផ្សេងផ្សេងខ្មែរកំពុងតែបាក់ស្បាត្រាប់ផងខ្លាចផងដូច្នេះក៏ត្រូវបង្ខំចិត្តទៅបោះឆ្នោតខ្ញុំយល់ស្របបាទខ្ញុំយល់ស្របថាខ្មែរអ្នកជាមិនកត់ដីទៅបោះឆ្នោតឡើយព្រោះបោះឲ្យងាប់ក៏អាខ្វាងវានៅតែឈ្នះតែអញ្ចឹងដដែលទៅបោះធ្វើខ្មោចលងអីបាទខ្ញុំនិយាយឲ្យនិយាយទៀតថាការបោះឆ្នោតលើនេះវាមិនខុសពីលើកមុនៗឡើយគឺវាមិនសេរីមិនយុត្តិធម៌ត្រូវតែសោះអ្នកណាទទួលស្គាល់លទ្ធផលការបោះឆ្នោតដល់នេះចាំជាមនុស្សភ្លីភ្លើល្ងីល្ងើល្មុតល្មងពេញទីបាទជាមនុស្សលំអៀងមានភ្នែកតែអត់ប្រស្រីចុះបាទឆ្កែខ្វាក់វាឆ្លាប់បានចេញមកកំញើញតាមវិធីចៅប្រៃរបស់វាទៅហើយថានឹងមានសង្គ្រាមស៊ីវិលនិងសង្គ្រាមជាមួយនឹងយួនបើគណបករបស់វាចាញ់ឆ្នោតនឹងដូច្នេះវាឬនឹងប្រមចាញ់ឆ្នោតបាទសង្គ្រាមដែលច្រើនដែលនៃប្រវត្តិសាស្ត្រគឺបានកើតពីនោះវិធីការកើតពិតសង្គ្រាមនៃក្នុងនៃការពិតប្រវត្តិសង្គ្រាមនៃក្នុងផ្លាស់ទីការគោះបណ្ដាញណាណាអោចមកចាប់ពីមុនប្រាប់ឲ្យហើយទៅច្បាស់ណា
for that hotel later. All right, job, but they just can't take an accident there. Some of them say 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 មានមតិខ្លះទៀតថាលោកសំរងស៊ីមិនគួរបញ្ជាឲ្យអ្នកគ្រប់គ្រងធ្វើពហិការនៅផ្ទះស្នាក់នៅឬស្នាក់យ៉ាងស្រួលអីនោះព្រោះជាការជួយឲ្យគណៈបក CPP អាយុនបន្តពវាបង្កើតមកនេះស្នាក់កាន់តែច្បាស់ដោយសារចំនួនភាគរយដែលគណៈបកនេះនឹងបានទទួលផ្ទុយទៅវិញគេថាបើលោកសំរងស៊ីរាញ់ជាតិមែនគួរតែជំរុញឲ្យអ្នកគ្រប់គ្រងគណៈបកសង្គ្រោះជាតិរបស់ឆ្នោតឲ្យគណៈបកទូទៅដទៃទៀតដោយជាគណៈបកប្រជាធិបតេយ្យមូលដ្ឋានជាដើមយើងថាទៅបន្ទោសលោកសំរងស៊ីរឿងនេះក៏មិនត្រឹមត្រូវបាទព្រោះលោកបានហៅបកទូទៅទាំងអស់នោះថាជាបកអាចគឺបកដែលមានតែក្បាលឬលោកក៏ហៅថាបកអំពិលអំពែកដែលបន្តិចបាត់បន្តិចឃើញនោះតាមពិតបកទាំងអស់គឺទាំង19គួរតែនាំគ្នាធ្វើពហិការព្រោះពួកអ្នកឯងដឹងហួសពីដឹងទៅហើយថាទៅចោះឈ្មោះបោះឆ្នោតលើនេះគឺក្រិនតែទៅបង្ខំទឹកឲ្យពួកអាមេរិកានខ្វាងតែប៉ុណ្ណោះពួកអស់នឹងភ្លើឬលងិតលងងរហូតមើលមិនឃើញឬមួយនឹកស្មានថាប្រជាពលរដ្ឋខ្មែរគេមើលមិនឃើញថាបាក់រយរយទាំងអស់នេះមានបំណងចង់ផ្ដោនិត្យានុគលភាពឬភាពស្របច្បាប់ឲ្យបាក់ប្រជាជនដែលយួនបង្កើតតែប៉ុណ្ណោះនោះបាទសរុបសេចក្តីទៅខ្មែរយើងក្នុងស្រុកក្បីធ្វើពហិការតែមិនមែនធ្វើពហិការទៅទេនោះទេត្រូវធ្វើបាតុកម្មប្រឆាំងនឹងការចាប់លោកកឹមសុខាដាក់គុកទាំងបំពានលើរដ្ឋធម្មនុញ្ញយ៉ាងច្បាស់ក្រឡែតែម្ដងបាទម្ដេចបានជាខ្មែរយើងមិនយករឿងនេះធ្វើជាលេសក្នុងការក្រោកឡើងផ្ដួលរំលំពួកអាចារ្យឲ្យវាវិនិច្ឆ័យសន្តិអស់ពីកម្ពុជាទៅគេអាយ៉ងនេះអាយ៉ងនោះអានឹងគឺបើទៅពង្រឹងអាច្បាប់នឹងទៅណៃគេគឺមិនដំដាក់អាទេគឺត្រូវបដិញ្ចេញពីអរិយទៅជីវៈដូចអរិយណែដោយបំតាក់ដេញព្រមលក្ខរេចេញអត់ឲ្យជាប់ឆ្នោតព្រមលក្ខរេមិនបានជាប់ឆ្នោតណាដោយសារធ្វើខុសច្បាប់ហើយយើងកន្លងទៅបានដំថាខ្ញុំថាមើលរឿងរបស់ខ្ញុំនេះមើលបងប្អូនចឹងអាចទៅធនលៀបពោះជាមាលគ្រាជាគេជាឯងវាបន្តហើយឡើយបានតែកែតម្រង់កែតាំងទៅកែច្បាស់ជាកែរបស់បងចង់កែគឺទៅកែហ្នឹងអាចទៅធនលៀបពោះយូរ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 មិនមកកែជំនួសយូរគំនិតសម្រាប់ខ្លួនវាវាមិនចាំបាច់ជេរទេវាចាប់គេតម្រង់វាចាប់គេថាគេក្បត់ជាតិបាទបាទដូចជាលោកកឹមសុខាជាដើមនៅក្នុងគុកវាមិនចាំបាច់ជេរទេគឺវាចាប់តម្រង់បាទហើយម្យ៉ាងទៀតវាព្រិចខ្លួនទៅថាគឺខ្លួនវានឹងឯងហើយដែលបានប្រកាសប្រាប់ខ្មែរគ្រប់រូបឲ្យបានដឹងថាវាគឺជាអាយ៉ងយួនវាមានតែនៅពីលើក្រោមខ្ញុំសូមនិយាយតែតាមព្រោះថាចាំមកនិយាយតាមទៅតាមមកមកតាមទៅតាមមកយើងតែនិយាយតាមហើយនិយាយអំពីជនខ្មែរបានដល់កងទ័ពវៀតណាមនៅកម្ពុជាជាង13អ្នកខ្ញុំអាយ៉ងវៀតណាមហើយរឿងខ្លាចយួនលើកត្រាប់មកវាយខ្មែរដែលក្រិនតែខ្មែរតវ៉ាថាយួនស្រៀងពីនោះអាចង្រៃនេះក៏វានិយាយបន្លាចអ្នកណាអីក៏វាងាយងាយម្ល៉េះអាចគួរដែរដូចយ៉ាងនេះមានស្ដាប់ជាទីគ្រប់ប្រភេទប្រាប់មកនិយាយពីរឿងការបោះឆ្នោតម្ដងទៀតតើបោះឆ្នោតបែបលេងល្ខោនបាសាក់ល្ខោនកែរឿងនេះប្រកាសជាសញ្ញានៃលទ្ធិប្រជាធិបតេយ្យពិតមែនឬតើអានរក់ខ្វាងវាបានព្យាយាមបំផិនភ្នែកអ្នកណាបាទក្នុងពីនេះពីនោះកាលពីម្សិលមិញខ្ញុំបានលើកយកអត្ថបទរបស់លោកបណ្ឌិតដាប៉ាពីណេតមកអានស្ដីពីផលវិបាកនៃការនៅស្ងាត់ស្ងៀមរបស់មនុស្សល្អនៅចំពោះមុខអំពើអាក្រក់នៅកម្ពុជាបាទហើយមានត្រង់នេះដែលលោករាសាទៀងមែនបានអธิบายពីលទ្ធិប្រជាធិបតេយ្យនិងការបោះឆ្នោតក៏ប៉ុន្តែការបោះឆ្នោតនេះគឺក្រន្តជាដំណើរការមួយនៃលទ្ធិប្រជាធិបតេយ្យតែប៉ុណ្ណោះលទ្ធិប្រជាធិបតេយ្យសារជាពេញលេញតម្រូវមួយឲ្យមានការទទួលស្គាល់និងការអនុវត្តនូវគោលការណ៍សិទ្ធិស្មើគ្នា Equal Rights
ឱកាសស្មើគ្នា equal opportunity និងការទទួលស្គាល់ដូចគ្នា equal treatment ឬដើម្បីឲ្យងាយចាំខ្ញុំសូមជូនពាក្យកាត់ថា ROT 2ឲ្យអភិបាលឬមន្ត្រីគ្រប់គ្រងទទួលការផ្លាស់ប្ដូរ change or replace ស្របទៅតាមបទបញ្ញត្តិរដ្ឋធម្មនុញ្ញ3អរប្រជាពលរដ្ឋដែលមានចំនួនច្រើនជាងគេមានអធិបុលឬទំនួនលើការសម្រេចធំធំដោយជ្រើសរើសបេក្ខជននិងគណៈបកនយោបាយឲ្យកាន់កាប់តំណែងនយោបាយផ្សេងផ្សេងនៅក្នុងរបបគ្រប់គ្រងដើម្បីឲ្យលទ្ធិប្រជាធិបតេយ្យប្រកបឬលទ្ធិប្រជាធិបតេយ្យសារជាតិអាចមានវត្តមានបានលក្ខខណ្ឌជាមូលដ្ឋានចំនួន3ត្រូវតែបានបំពេញជាមុនសិនគឺទី1ត្រូវមានការប្រកួតប្រជែងដែលមានសារៈសំខាន់រវាងក្រុមនានានិងបុគ្គលនានាក្នុងការដណ្ដើមយកតំណែងណាមួយនៅក្នុងរដ្ឋាភិបាលទី2ត្រូវមានការចូលរួមនយោបាយរបស់ពលរដ្ឋដោយសកម្មនិងដោយមានកម្រិតខ្ពស់ក្នុងការជ្រើសរើសមេដឹកនាំនិងគោលនយោបាយនានាទី3ត្រូវមានសេរីភាព civil និងនយោបាយដើម្បីធានារ៉ាប់រងភាពសេរីនឹងត្រូវនៃការប្រកួតប្រជែងនយោបាយនិងការចូលរួមនយោបាយទី1និងទី2ខាងលើនេះលក្ខណៈទាំង3គឺស្មានទេនៅប្រទេសខ្មែរក្រិនតែមានការរៀបចំបោះឆ្នោតតាមកំណត់ពេលដូចម៉ោងគ្នាចូលរៀនក្រិនតែមានក្រុមនិងបុគ្គលចូលឈ្មោះការប្រកួតប្រជែងតម្រៀបជាជួរធ្វើធម្មនរូបកម្មបង្គ្រប់កិច្ចនិងក្រិនតែមានពលរដ្ឋទៅចលក់មរៀងដៃថាបានបោះសន្លឹកឆ្នោតដែរវាមានគ្រប់គ្រាន់ថាមានលទ្ធិប្រជាធិបតេយ្យសារជាតិហើយអ្វីដែលត្រូវតែខ្លាចនោះគឺបើបណ្ដោះក្របពូជលទ្ធិប្រជាធិបតេយ្យមិនបានទេស្មៅព្រៅចង្រៃវាក៏នឹងដោះវាទីពេញពេញដីឃ្លីល្អនៃប្រទេសកម្ពុជាហើយរបបផ្ដាច់ការវាមិនដោះចេញពីព្រៃទន្ទ្រានដីល្អក្នុងមួយថ្ងៃនោះទេគឺវាស៊ីរៀលដាល់មួយថ្ងៃបន្តិចមួយថ្ងៃបន្តិចបាទខ្មែរយើងនៅមិនព្រមដឹងខ្លួនហើយនៅតែបន្តចិត្តគំនិតនិងអរិយាបទថាអ្វីក៏ចេះតែល្មមថ្ងៃអង្សាក៏នឹងមកដល់ប្រជាជាតិខ្មែរក៏នឹងរលាយរលត់ហើយបាទហើយនៅស្រុកខ្មែរវាមានការគោរពនៅលក្ខខណ្ឌទាំងអំបាមនុស្សដែរទេខ្ញុំថាដូចជាគ្មានទេបាទឥឡូវនេះមកស្ដាប់ជាទីគោរពបានឥឡូវនេះយើងមកនិយាយពីអាខ្វាងដែលវាបានគំរាមតាមវាយខ្មែរអូស្ត្រាលីដែលចង់ដុតរូបទីមោរបស់វាថាវានឹងតាមវាយគេដល់ផ្ទះកាលពីខែកុម្ភៈដើមឆ្នាំនេះសូមប្រាប់ទៅអាអ្នកជ្រាបជ្រើបាតកម្មមុខរបស់លោកឯងត្រូវចាំជាកិត្តិយសនៃរដ្ឋាភិបាលរបស់លោកឯងអាអ្នកធ្វើបាតកម្មនៅកណ្ដាលត្រៃលោឡានៅកណ្ដាលទៅហើយទៅធ្វើទៅស្រ័យទៅណាស្រ័យទៅប៉ុន្តែសុំប្រាំកុំដុតរូបឲ្យសោះដុតរូបឲ្យតាមមកផ្ទះតែបើហើយបើហ៊ានតែធ្វើរូបហើយដុតរូបស្វាជំនឿរឿងហើយខ្ញុំប្រោប្រាជ្ញទៅហ្នឹងបើហ៊ានតែធ្វើរូបអាអីទីគោរូបខ្ញុំយកទៅរកហើយតាមໄວដល់ផ្ទះហើយត្រាហើយបាទបាទយកទៅគិតទៅឲ្យមានបើគិតតែឲ្យមានគិតដល់ទេគេមានគិតវៃណែមានមានតោះទៅតាមដល់ផ្ទះអត់ទេក៏បួចចោលទៅក៏ប៉ុន្តែដោយមានបញ្ជាពីចវាយរបស់វាមិនដឹងគេចវាយយួនចវាយចិនទេតែគេថាអាខ្វាងឯងនិយាយបែបហ្នឹងវាដូចជាយូកូនខ្លាំងពេកពិភពលោកគេមើលងាយរហូតអាចប៉ះពាល់ដល់ម្ចាស់ឆ្កែខ្វាងឯងនឹងដូច្នេះអាខ្វាងក៏ប្រញាប់ប្រញាប់ដូររឿងដែរតែគេទៅបញ្យុះឲ្យខ្មែរដែលស្អប់វាមួយពិភពលោកទៅដុតឬវាបំផ្លាញងាកនៅតាមវត្តឯណាយនោះទៅវិញប្រហែលថ្ងៃនេះសូមប្រាំទៅយកគ្រូខុនតែរបៀបនឹងដុតអត់ត្រីសោះដុតខុសហើយបើចង់ដុតរូបហ៊ុនសែនគឺដើម្បីឲ្យហ៊ុនសែនស្លាប់វិធីតែមួយសូមប្រាប់ដល់ការហ៊ុនសែនឆ្នាំរូបគឺមានចឹងត្រីរោគស
ទៅរកតាដុតរូបគ្នាផងតាមវត្តតាមអាដុតរូបគ្នាផងអារម្មណ៍របស់ខ្ញុំដែរថាដុតក្រុមទៅផតទេថានេះផតទេអត់ទៅអត់ដែរទេហ៊ុនសែនគឺប្រកាសជាទៅរូបឆ្នាំនេះយ៉ាងទេហើយរូបឆ្នាំនេះនេះគឺថាតើតារូបនេះនោះនៅជាប់នឹងវត្តបាននៃប្រវត្តិរាជត្រូវជួយប្រាប់ជួយប្រាប់ក្រុមញាទៅជុតរបៀបចឹងដុតអត់ទៅអត់គឺថាទៅទៅវិញប្រហែលថ្ងៃនេះបាយហ៊ុនសែនគឺថាមានពេលខ្លះចង់រងាជ្រុលថាអាទិដុតដល់ទីដុតវារងាគោរពអត់ទៅវាអត់ទៅប្រាប់យកតបុតទៅចុះបើបើចង់ឲ្យហ៊ុនសែនមកហើយគាត់ទៅធ្វើរូបនេះយកទៅដុតក៏វាអត់មានរដ្ឋវិទ្យាព្រោះបារមីរបស់ហ៊ុនសែននៅជាប់ជាមួយនឹងនេះដែលគាត់ប្រវត្តិយកដើរដុតទៅកន្លែងណារៀបនេះនៅក្នុងវត្តជាប្រមាណនៃអូសាលីនៅប្រទេសប្រទេសគឺដើរដុតរត់ទៅដុតទៀតហើយឬក៏វាយកំពេចរូបនេះនៅក្រោមចោលហ្មងអត់ដឹងឡើយអឺចោលឡើយចោលឡើយទៅទីកែដុតទៅបាត់ហើយបានទៅបាត់ហើយណាហើយស្កែខំជើងយើងយើងទៅខំជើងស្កែវាក៏លំបាកស្កែគ្រូយើងយើងគូស្កែក៏លំបាកដែរប្រកបណាស្នេហ៍ខ្មែរណាគេភ្លើដូចវារហូតដល់ទៅដើរបំផ្លាញរូបងារនៅតាមវត្តនោះទេព្រួយទៅវិញខ្មែរដែលស្អប់អាស្កែខ្វាក់រូបនេះគេអរគុណដែលវាបានផ្លិចខ្លួនប្រាប់ពីប្រអប់ដួងចៃឬចំណុចខ្សោយរបស់វាព្រៀបដូចក្រុងរាជដែលបានឆ្លោយមកប្រាប់ពីចំណុចខ្សោយរបស់ខ្លួនគឺបេះដូងមកកាលមកយើងដឹងថាពងហ្វាយឬអាគីឡេសហ៊ីលសរសៃពួរកែងជើងរបស់អាឈៀវរបស់អាខ្វាងនឹងគឺនាគដូច្នេះហើយតែយើងគួរធ្វើយ៉ាងណាបាទដើម្បីធ្វើអំពើដាក់ឲ្យវាលែងសល់ភាពជាមនុស្សមកកាន់ថ្ងៃក្រោយខ្ញុំនឹងលើកយកសំណើរបស់បងស្រីមានអ្នកស្ដាប់របស់ខ្ញុំម្នាក់មកជម្រាបពេលនេះខ្ញុំសូមនាំគ្នាធ្វើពិធីនេះស្ងាត់ស្ងាត់សិនហើយលោកអ្នកនាងនឹងបានឃើញថាវាស័ក្តិសិទ្ធយ៉ាងណាខ្លះថាមនុស្សចម្រៃដេរីឆានដោយអាខ្វាងរូបនេះចាំបាច់ទៅតាមបញ្ជូនវាទៅនរកទាំងរស់តែម្ដងបាទលោកអ្នកនាងនៅស្ដាប់ជាទីគោរពរាប់អានខ្ញុំសូមស្ទាបឱកាសនេះជម្រាបមកលោកអ្នកនាងដែលជាសមាជិកសមាជិកាសហគមន៍បរិយអង្គរបាទលោកអ្នកនាងអាចទូរស័ព្ទមកសាកសួរពីបញ្ហាផ្សេងផ្សេងដែលលោកអ្នកនាងឆ្ងល់ឬចង់ជ្រាបពាក់ព័ន្ធនឹងគម្រោងរបស់យើងនេះទូរស័ព្ទមករកខ្ញុំបានរាល់ថ្ងៃបាទចាប់ពីក្រោយថ្ងៃត្រង់ទៅគឺពេញមួយរសៀលនិងពេញមួយយប់តែម្ដងរហូតដល់ម៉ោង2ម៉ោង3ចង្ការម៉ោង4ម៉ោង5ភ្លឺក៏ខ្ញុំនៅធ្វើការណាយដែរបាទម៉ោងនៅឆ្នេរខាងកើតរបស់សហរដ្ឋអាមេរិកម៉ោងនៅញូវយ៉កបាទខ្ញុំនៅមិនតាន់ដូរទីកន្លែងទៅនៅអាបរៃអង្គរនៅឡើយទេព្រោះរងចាំឲ្យគេភ្ជាប់បណ្ដាញសេវាអ៊ីនធឺណិតឡើងវិញសិនព្រោះនៅទីនោះពុំមានអ៊ីនធឺណិតបាទខ្ញុំក៏ធ្វើការមិនបានបាទម្យ៉ាងទៀតដោយផ្អែកលើសំណើដល់ល្អរបស់លោកបងមុងប៉ាពីយ៉ុងដែលជាកុងសេយេរបស់គម្រោងយើងរបស់គណៈកម្មការនាយកយើងក្នុងឋានៈជាប្រធានថ្មីនិងជាតំណាងរបស់គណៈកម្មការនាយកទាំងមូលហើយដែលមានការគ្រប់គ្រងពីសមាជិកសមាជិការបស់យើងផងខ្ញុំសូមបន្ថែមចូលក្នុងលក្ខន្តិកៈរបស់បរិយអង្គរនៅបាត់បញ្ញត្តិថាសមាជិកពេញសិទ្ធិគ្រប់រូបមានកាតព្វកិច្ចក្នុងការជួយឧបត្ថម្ភគម្រោងប្រចាំឆ្នាំជាប្រាក់$100ដុល្លារក្នុងមួយហ៊ុនបាទតែសូមថ្លែងសមាជិកភាពនេះនឹងចាប់ផ្ដើមពីឆ្នាំ2018នេះទៅបាទហើយក៏នឹងបញ្ចប់នៅពេលណាដែលសហគមន៍របស់យើងអាចជួយខ្លួនឯងបានខាងផ្នែកហេដ្ឋារចនាសម្ព័ន្ធគឺបានពីចំណូលដែលមកពីផលិតកម្មផ្សេងៗព្រោះយើងមានគម្រោងចង់ផលិតកសិផល
ឬក៏ផលិតផលផ្សេងៗ Cotisation ឬ membership fee នេះជាផ្នែកមួយនៃការធ្វើអំណោយចំពោះមជ្ឈមណ្ឌលវប្បធម៌ដែលតទៅនៃការខាងមុខដ៏ខ្លីនេះខ្ញុំនឹងបញ្ចូលជាសាខានៃមូលនិធិខ្មែរពិភពលោកដែលជាអង្គការមានស្វែងរកកម្រៃពីយើងជា NGO ជាអង្គការដែលបានទទួលកូដ 501c3 មិនចាំបាច់បង់ពន្ធនោះហើយដូច្នេះមជ្ឈមណ្ឌលវប្បធម៌របស់យើងក៏នឹងជា NGO ដែលមានលេខ EIN មិនបាច់បង់ពន្ធការនេះធ្វើឲ្យគណៈកម្មការនាយកអាចចេញលិខិតបាត់ជូនសមាជិកដែលបានធ្វើអំណោយបាទឧទាហរណ៍នេះគឺប្រាក់សមាជិកភាពនេះលែងតែហ៊ុនមកប្រាក់ហ៊ុនផ្សេងមកប្រាក់ចូលហ៊ុនពីព្រោះអានឹងវាជារបស់គម្រោងទាំងមូលក៏ប៉ុន្តែការជួយប្រចាំឆ្នាំនេះយើងអាចកាត់ថាយើងយកទៅជួយមជ្ឈមណ្ឌលវប្បធម៌ក៏អេសខោហើយមជ្ឈមណ្ឌលវប្បធម៌របស់យើងជា non profit បាទ non profit ដូច្នេះយើងអាចទទួលវិក័យប័ត្របាទសម្បត្តិអរគុណទទួលស្គាល់ថាបានធ្វើអំណោយមកបាទឲ្យច្រើនទៅយកទៅកាច់មានតែនឹងជា500ឡើងទៅឬស្អីហ្នឹងបាទប៉ុន្តែបើសិនជាយើងយកទៅបូកផ្សំគ្នាច្រើនករណីក៏អាចយកទៅកាច់ពន្ធបានច្រើនដែរបាទគឺពន្ធប្រចាំឆ្នាំបាទរឿងទាំងអស់នេះយើងគួរតែរៀបចំឲ្យមានតាំងតពីអើយមកហើយមានតែនងបាទស្ដាយណាស់ដែលយើងពុំបានធ្វើមកពីយើងមានព្រមរោគមេធាវីមកប្រចាំការក្នុងគម្រោងរបស់យើងទៅពុំមានអ្នកណាណែនាំឲ្យបានដឹងនឹងធ្វើនៅរឿងអស់នេះបាទទាំងនេះព្រោះថាប្រាក់ធ្វើទៀនធ្វើបុណ្យនឹងដល់គម្រោងជាច្រើនដូចជាសាងវត្តភ្នំជាវព្រះពុទ្ធរូបអីអាហ្នឹងតែគម្រោងយើងបែងចែកដីមួយផ្នែកជាមជ្ឈមណ្ឌលវប្បធម៌ហើយយើងក៏នឹងធ្វើអញ្ចឹងបាទបើមិនជាយើងធ្វើពីអើយមកយើងក៏អាចយកប្រាក់នោះនោះទៅទូទាត់ក្នុងការបងពន្ធប្រចាំឆ្នាំបាននេះអាចជាប្រយោជន៍តែសម្រាប់លោកអ្នកនាងដែលជាខ្មែរអាមេរិកាំងបងពន្ធនៅអាមេរិកចំណែកឯនៅប្រទេសដទៃទៀតខ្ញុំមិនជ្រាបផងទេតែជាមិនបានទេមើលទៅណាយ៉ាងណាក៏ដោយពេលនេះយើងនៅមិនទាន់មានមេធាវីណឡើយទេបាទកំពុងតែស្វែងរកអាចនឹងបានឆាប់ឆាប់យើងរីថេនឲ្យមានមេធាវីមកដើម្បីយើងងាយស្រួលសូមឲ្យគេជួយធ្វើការផ្សេងផ្សេងបាទខ្ញុំសូមទទួលខុសផងដែរដែលមិនបានគិតពីរឿងនេះតាំងតពីដើមមកទាំងនេះព្រោះខ្ញុំគ្មានបទពិសោធន៍បាទខ្ញុំជំនឿតាមត្រង់ខ្ញុំមិនដែលធ្វើអីទាំងអស់ខ្ញុំមិនដឹងឬហើយក៏រវល់តែមើលបំណាំបាទមើលបំណាំចាំឲ្យអ្នកដទៃគេធ្វើតែនឹងសង្ឃឹមលើលោកកណិតសពរស់ជាអ្នកធ្វើការរឿងហ្នឹងតែនៅទីបំផុតក៏មិនបានស្អីទាំងអស់បាទគួរឲ្យស្ដាយតាមមកទល់នៅពេលនេះក៏មានសមាជិក100អង្គយើងចាប់ផ្ដើមបងប្រាក់សមាជិកភាពប្រចាំឆ្នាំដែលខ្ញុំជម្រាបអំញ្ញនេះបណ្ដាបណ្ដាហើយហើយក្នុងនោះមានលោក Alexander Roth និងអ្នកស្រី Rani Lee ពីរហ៊ុនបាទលោកហាប់ឡាយនិងអ្នកស្រីសរ៉ាត់អ៊ឺឡាយមួយហ៊ុនម្ដាមអ៊ីម៉ារីនេតាន់ប៊ុនហុងពីប្រទេសបារាំង3ហ៊ុនលោកទេសសែនត្រកាលនិងអ្នកស្រីពូឡែត2ហ៊ុនហើយលោកក្មួយវុទ្ធីព្រំក៏ខលមកប្រាប់ថាផ្ញើលុយមកបងឲ្យដែរបាទកំពុងមកដល់ដូចជា2ឬ3ហ៊ុនបាទខ្ញុំជឿច្បាស់ថាពេលនេះខ្ញុំនិយាយអីមួយម៉ាត់ក៏មានតែរឿងលុយពីរម៉ាត់ក៏លុយគណៈដែលលោកអ្នកនាងជាច្រើនស្ទើរតែអស់សទ្ធាជ្រះថ្លានឹងគម្រោងរបស់យើងទៅហើយនោះតែខ្ញុំក៏មិនដឹងធ្វើយ៉ាងណាទេបាទព្រោះបើគ្មានលុយយើងក៏ធ្វើអ្វីមិនបានគណៈនេះលុយនៅក្នុងឃ្លាំងថាអញ្ចឹងទេចុះនៅក្នុងបញ្ជីរបស់មរិយអង្គរនៅសល់13,000បាទតែប៉ុណ្្នឹងហើយយើងត្រូវការលុយគណៈនេះដូចជម្រាបម្ដងហើយម្ដងទៀតគឺរឿងធ្វើប្លង់បាទយើងត្រូវតែមានប្លង់បើយើងមិនមានប្លង់យើងដើរទៅមុខមិនរួចបាទមិនធ្វើអីក៏មិនបានដូច្នេះចាំបាច់ត្រូវតែមានប្លង់សិនយើងធ្វើអីក៏បានឲ្យមានប្លង់មកសិនយើងមិនដែលធ្វើការអីអត់ប្លង់ខ្មែរយើងចិត្តតែអត់ប្លង់អញ្ចឹងមិនវាមិនបានសម្រេចបាទ
សេះស្អីក៏នៅក្នុងក្បាលសេះស្អីក៏នៅក្នុងក្បាលតើសេះស្អីចេញមកឲ្យគេឃើញណាជាផែនទីជាគូជារូបជាស្អីហ្នឹងហើយយកទៅសុំច្បាប់គេបានយើងធ្វើអីក៏បានមិនមែនធ្វើតែចិត្តទេណាតែយើងជាចិត្តអញ្ចឹងណាខ្ញុំក៏ដូចតែគេដូចតែឯងហ្នឹងនិយាយមែនទេនោះតែក៏ព្យាយាម play by the book play by the rule នេះគឺជាពាក្យស្លោករបស់យើងបាទតែណាយើងមានប្លង់ហើយទៅយើងអាចចែកដីជូនលោកមាននាងខ្លះដែលប្រាថ្នាចង់មកធ្វើផ្ទះធ្វើសំបីនៅទីនេះដើម្បីមកជួយគ្នាកសាងឬក៏ធ្វើស្អីហ្នឹងអាចធ្វើបានព្រមព្រៀងបាទតែមាននាងប្លង់យើងធ្វើអត់បានបាទមានថាបញ្ហាកសាងសំណងសំខាន់សំខាន់ឬក៏ការបណ្ដាក់ទុនធ្វើការដាំដុះអ្វីមួយនៅលើផ្ទៃដីដ៏ធំទូលាយរបស់យើងនេះបាទជួយគ្នាគិតជួយគ្នាគូយើងធ្វើបានដូច្នេះសូមលោកនាងដែលនៅមិនទាន់បង់គ្រប់នឹងសូមមេត្តាបង់ឲ្យគ្រប់មកមានដល់ទៅរាប់រយនាក់បាទនេះខ្ញុំក៏បានអំពាវនាវមកច្រើនដងហើយបាទកុំឲ្យថាខ្ញុំចេះចូលអីព្រោះថាមិនមិនក៏បានគេចូលមកហើយចូលឲ្យកັບព្រាកតែម្ដងទៅបាទប្រាថ្នាចង់ជួយចង់ផ្ញើលុយមកផ្ញើមកខ្ញុំសិនហើយខ្ញុំនឹងរៀបចំផ្ញើជូនទៅហេរ៉ាញិកបាទខាងហេរ៉ាញិកហើយនឹងចែងឈ្មោះប្រាប់លោកអោកិត្យាដែលលោកនៅជួយធ្វើបញ្ជីឈ្មោះហើយនឹងវេបសាយរបស់បរិយអង្គរហើយនឹងមួយទៀតឲ្យលោកខេនណេតឡុកជាអ្នកធ្វើ certificate បាទសញ្ញាបត្រផ្ញើទៅជូនផ្ញើប្រាក់មកខ្ញុំពេលនេះផ្ញើមកផ្ទះខ្ញុំសិនក៏បាននៅក្នុង website របស់វិទ្យុខ្មែរពិភពលោកមាន address របស់ខ្ញុំបាទហើយបើមិនព្រាបទេខ្ញុំសូមប្រាប់ថាផ្ទះលេខ8344 Uxbridge Court Uxbridge is UXBRIDGE Uxbridge Court CC Springfield Virginia 22151 បាទទូរស័ព្ទមកខ្ញុំក៏បាន571 748 76 48លេខដដែលបាទ5